កាលពីម្សិលមិញនាងខ្ញុំបានកំងពុត្រានៅខាងកាលីហ្វ័រញ៉ាដែរអញ្ចឹងណាអញ្ចឹងខ្ញុំទិញម្សិលមិញហើយគេ shipping ខ្ញុំម្សិលមិញហើយខ្ញុំបានទទួលថ្ងៃហ្នឹងអញ្ចឹងបានន័យថាលឿនណាបងប្អូនអាសាយើងនៅកាលីដូចគ្នាអញ្ចឹងហើយទៅការ shipping ហ្នឹងគឺលឿនជាងពីរອບផ្សេងផ្សេងទៀតអញ្ចឹងណាបើរອບផ្សេងផ្សេងអាចប្រើរយៈពេលរៀងយូរថ្ងៃដូចជា2-3ថ្ងៃអីអញ្ចឹងបានមកដល់អញ្ចឹងហើយនៅកាលីដូចគ្នាអញ្ចឹងគឺនៅចិត្តទេអញ្ចឹងហើយលឿនហើយពត្រីដែលនាងខ្ញុំទិញហ្នឹងគឺគេហៅពត្រីគេហៅថាពត្រីចិនណាបើនៅខ្មែរគេហៅពត្រីចិននៅណេះគេហៅ honey jujube អញ្ចឹងណាហើយឥឡូវហ្នឹងវាដល់ខែបងប្អូនអញ្ចឹងហើយតម្លៃក៏អត់សូវថ្លៃដែរហើយគឺផ្អែមស្រួយឆ្ងាញ់មែនទែនបងប្អូននាងខ្ញុំជឿចិត្តញ៉ាំណាអញ្ចឹងហើយនាងខ្ញុំបានកំងចំនួន10ផោននៅខ្មែរយើងប្រហែលជា5គីឡូបងប្អូនអញ្ចឹងអត់សូវថ្លៃទេបងប្អូនហើយនិយាយពីរសជាតិវិញគឺឆ្ងាញ់ហើយខ្ញុំគ្រាន់តែយកមកព្រាមគ្រាន់តែជូតផ្លែតខំញ៉ាំហ្មងនិយាយទៅគឺស្រួយអត់ផុសទេណាគឺស្រួយឆ្ងាញ់ហើយផ្អែមទៀតហើយនេះខ្ញុំជួចចិត្តតែមើលថា10ផោនហ្នឹងនាងខ្ញុំញ៉ាំបានថ្ងៃប៉ុន្តែប្រហែលជាមិននេះមិនយូរម៉ានទេព្រោះគ្រាន់តែយកមកហ្នឹងនាងខ្ញុំញ៉ាំឡើងអស់ច្រើនហើយឡើងអស់ចង់មកផោនទៅហើយតែម្នាក់ឯងហើយនេះខ្ញុំចាក់ចូលកញ្ច្រែងមើលឡើងនិយាយទៅឡើងពេញកញ្ច្រែងកំពុំហ្មងបងប្អូននេះខ្ញុំគ្រាន់តែលាងទឹកហើយយកទឹកខ្លះសេនៅក្នុងទូទឹកកកទៅជ្រាក់ជ្រាក់ទៅគឺរត់តែឆ្ងាញ់បងប្អូននេះហើយគឺពត្រីពត្រីនៅស្រុកអាមេរិកបងប្អូននិយាយទៅនៅណេះមិនខ្វះអីញ៉ាំទេបងប្អូនឲ្យតែមានលុយអរគុណច្រើនបាយបាយ